so ikigon a so ko ko kong kai សួស្តីកូនកូនថ្ងៃនេះរៀនសរសេរអក្សរកនិងផាត់ពណ៌ជាមួយបងទុនសាយទាំងអស់គ្នាណាថ្ងៃនេះបងប្រើកលតឹករួមជាមួយនឹងជក់ដើម្បីសរសេរអក្សរកតោះសរសេរអក្សរកជាមួយបងទុនសាយទាំងអស់គ្នាអូនចេះសរសេរអក្សរកហើយឬនៅបងមិនទាន់ចេះសរសេរទេបងអាចមើលតាមដៃបងទុនសាយបានបងសរសេរមួយមួយដើម្បីឲ្យបងងាយស្រួលមើលចឹងឥឡូវអក្សរកនេះគឺបងប្រាប់ពណ៌ទឹកក្រូចគឺបានរួចរាល់ហើយបន្តមកទៀតបងប្រាប់ហ្វឺតពណ៌ខ្មៅដើម្បីសរសេរអក្សរកធំនេះម្ដងអូនអាចមើលតាមដៃរបស់បងមកបងសរសេរមួយមួយដើម្បីឲ្យបងងាយស្រួលមើលចុងក្រោយគឺបងគូសក់របស់កឥឡូវយើងមកផាត់ពណ៌ម្ដងចំពោះអក្សរកនេះបងប្រើហ្វឺតហើយនេះគឺហ្វឺតពណ៌ផ្កាឈូកបងផាត់សក់កមុនគេបើសិនជាបងមានហ្វឺតបងអាចផាត់តាមបងចឹងមកចាបន្តមកទៀតបងប្រើពណ៌ទឹកមាសចឹងយើងផាត់អសកមកបងផាត់លីពណ៌គ្នាចឹងបងផាត់តែបន្តិចទេហើយបន្តមកទៀតបងប្រើពណ៌ក្រហមម្ដងដាក់នៅជើងខាងក្រោមដើម្បីឲ្យមើលទៅលិចស្អាតចាយើងផាត់មកកុំឲ្យចេញពីអសកទៅធ្វើឲ្យអសកយើងមើលទៅស្អាតហើយបន្តមកទៀតគឺបងប្រាប់ពណ៌លឿងម្ដងអញ្ចឹងយើងផាត់ទាំងអស់នឹងមកចា៎យេឥឡូវអក្សរកដែលយើងផាត់ color បានរួចរាល់ហើយបន្តមកទៀតបងសរសេរអក្សរកនេះម្ដងអញ្ចឹងបងមើលតាមដៃបងសរសេរមកបងសរសេរមួយមួយបងអាចមើលតាមដៃបងសរសេរបានចាឥឡូវអក្សរកយើងរួចរាល់មួយទៀតហើយចំពោះអក្សរកនេះបងនឹងប្រើ color ទៀនដើម្បីផាត់ពណ៌ម្ដងដំបូងឡើយបងពណ៌បងប្រាប់ពណ៌បៃតងផាត់នៅលើសក់កផាត់ថាថាមកបន្ទាប់មកបងប្រើពណ៌លឿងម្ដងអញ្ចឹងបងអូនផាត់ថាថាមកហើយបន្ទាប់មកទៀតបងប្រើពណ៌ខៀវម្ដងអញ្ចឹងយើងផាត់មកធ្វើមិនកុំឲ្យចេញចាផាត់ថាថាហើយចុងក្រោយបងប្រើពណ៌ទឹកក្រូចផាត់ដូចបងចឹងមកចាឥឡូវអក្សរកដែលផាត់ color ទៀនគឺបានរួចរាល់ហើយហើយចុងក្រោយបងនឹងធ្វើអក្សរកដោយប្រើដីឥដ្ឋម្ដងបងជ្រើសរើសដីឥដ្ឋពណ៌បៃតងដើម្បីធ្វើជាអក្សរកឲ្យបងមើលអញ្ចឹងបងអាចមើលបងធ្វើមកដំបូងឡើយបងលុញដីឥដ្ឋហើយរៀងត្រវែងសិនដើម្បីកាច់ធ្វើជាអក្សរកបងមានដីឥដ្ឋនៅផ្ទះទេបើសិនជាមានបងអាចរៀនធ្វើតាមបងទន្សាយបានងាយងាយយើងខ្វះសក់ចឹងយើងមូដាក់សក់បន្តិចសិនយេរួចរាល់ហើយដីឥដ្ឋទៅធ្វើជាអក្សរកនេះសត្វអ្វីកូនកកង្កែបកង្កែបនៅក្នុងទឹក